ម៉ោង6អី ម៉ោង1:17នាទី ម៉ោង6:17នាទីចេញទៅនេះព្រៃលិចទៅ បាទបាទថៃឡាវ ដើមដូចគេដើរឡើងហ្នឹងគឺគេមានដាក់ចដៅបុរាណ ដល់កន្លែងមកដំណាក់កាំងរួចហើយដើរទៅ10គីឡូ អូកាន់នៅលើសួន ទៅលើហើយទៅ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 អង្គុយកន្លែងកន្លែង អូឡាត់ឈប់ឯង ទៅអើយយកតែកណាត់ទីអត់ប្រហែលទឹក ตักมาให้ก่อนไป បងនេះដល់កន្លែងចំណតទិញសម្បត្តិដើម្បីឡើងទៅទស្សនានៅប្រាសាទព្រះវិហារបាទនេះមកដល់កន្លែងចំណតឡានហើយតែបន្តិចទៅគេឡើងក្នុងភ្នំជួរភ្នំដងរែកជាប់នៅព្រំដែនថៃនៃខេត្តឧត្តរមានជ័យបាទខេត្តព្រះវិហារគេចាត់អស់ហើយតិចតិចគេចាត់ភ្លេចបាទខេត្តព្រះវិហារ ត្រូវការទិញវត្តហើយគេឲ្យទៅទិញវត្តបាឡាន10នាក់ យើងរាប់ទៅបាន និយាយទៅ ជាមួយกันចណា3នាក់ អត់តតឡើយ ប៉ាម៉ូតូគេក្រុងឡើងទៅមកញ៉ងញ៉ងលាន់ទៅ អ្នកណានេះទៅតិចហើយដែរបាយអើយមក រៀននេះមកពុកពុកមក ទៅតែម្នាក់បានណា ជឿនមកហ្នឹងហើយ កុំតន់ខ្លាចគេខ្ញុំម្នាក់27000នាក់អី10000ជាងម្នាក់10000ជាងព្រោះអីគេគិតឡើង អត់តខ្វះហ្នឹងមែន ដក3ទាំងត្រីទាំងប្រុសដក3អាតិចទូចនេះដកទូច3 ចាយស្រី ដូរេបាទអេអើនេះយកខ្ញុំមក អេរីគេមាន ហ៎ រីគេមាន ចាជិះថាឡាន2មក20000ចូលបានហ្នឹងចា បាទ ទាំងយើងទាំងអស់បានមែន 2 4 រកច្បាស់ហ៎ មើលគេឯងមួយតាន់សរសេរសរសេរ រកច្បាស់ហ៎ស្រីស្រីធំធំហ៎អើហើយប្រុសប្រុសក្មេងៗអត់និយាយទេណាអត់ទុ ចាប់ពេល12ឆ្នាំហើយមក 7បានហើយសម្រាប់ឯងប្រុសប្រុស7បាទ ឡានលេខ30នៅអត់30យកឡានដាក់មុខ30នៅអត់បង30យកឡានដាក់មុខបង30 យើងខ្វះលុយទៅ បានលែន លុយ ចា បើឲ្យគ្រប់បានជើងឡាន ខាងនោះមួយ អរេ អែមស្រុកស្រុកខ្សា ឃុំ ុំស្រអែមស្រុកចងសាន ខេត្តព្រះវិហារបាទនេះកំពុងតែធ្វើដំណើរទៅឡើងប្រាសាទព្រះវិហារបណ្ណាធ្វើដំណើរនឹងមិនដើរទេណាជិះឡានបាទនេះជិះឡានទៅហើយចេញដំណើរទៅហើយ លក្ខណៈគ្រួសារមក3 4ឡានអីវើយតុង20យ៉ាត់ដាច់វេនអស់ហើយលេខ7លេខ7ចូលលក្ខណៈគ្រួសារ3 4ឡានទៀតណាតាមលោកម៉េច បាទ តាម7អត់ទៅអូបរុនេះ អត់ អស់ សម្បត្តិសម្បត្តិនៅក្រោយ អូ ឡើងមកថ្មតាមគេហៅតាមសមាជីវោអត់មានតែចាក់បេតុងទេឥឡូវគេចាក់បេតុងឡើងបានស្រួលហើយបាទនេះឡើងដល់គេហៅថាទឹកនឹងជើងភ្នំជើងភ្នំឡើងទៅប្រាសាទព្រះវិហារទេមិនទាន់បានពាក់កណ្ដាលទេណា កុំ បាទ ឲ្យគ្រាន់តែជាអត្តនាយផ្លូវ បាទជាតម្លៃផ្លូវអត់មានតែអាស៊ីបទេឡើងរូបអាយុ ហើយជាប្រមាណដល់សិ អត់ដើរពីក្រោមរហូតដល់លើសាមកជើង ជួនក៏មានបញ្ហាប្រហែលតែបងធ្វើការនៅនេះដែរ ថ្ងៃនេះ ជឿ បាទ គឺមាន លើឡើងទៅដេកនៅ ខ្ទាតនេះមកដល់ទៅណែដែរ ទេក៏ឆ្លក់នេះមានខ្ទាតនេះមកដល់ក្រោមទៅណែដែរគឺមុននៅទៅលើហ្នឹង អស់ខ្ញុំលើកទៅនេះ អូក្របខ្លាំងមកហ្នឹងដល់ក្រោមនេះដែរ ដល់គេដល់ស្អែមគ្រាប់ អូ មួយលីមួយគេ ដល់ស្អែមណាកន្លែងហូតែលយើងណា បាទហើយយើងដេកបង អូ ហើយក្នុងហ្នឹងគេបាញ់អាកាបំណុក ចឹងយើងមានលពោះឲ្យខ្លះដែរ យើងស្លាប់ពីរ ចឹង ស្លាប់ទៅរៀនពីរមានបាញ់មួយតែចាំ អ កាលខ្ញុំមកបងខ្ញុំមកទឿនទៅអប៉ូលីសយាមសាទនោះប៉ូលីសយាមសាទកាលហ្នឹងថៃវាចាប់ស្មៃបានបាច់កាប់មុខមកថា កាល់ឆ្លងគ្នាមកព្រុសហ្នឹង មកប្រាវហ្នឹង ហើយប្រាសាទនោះថាតំបន់នេះអត់មែនទេមានស្លាប់ទៅពេលសង្គ្រាមហ្នឹងកាប់យើងថតមួយទៀតពីរអី អ ចំណុចនេះលើហ្នឹង អ លោកប្រចាំការមក25ឆ្នាំ អចូលតខាងថៃរបួសច្រើនដែរចឹង អត់ហើយគឺថាគេច្រើនខ្ញុំមិនដឹងមិនឯមក គឺគេថាណាហើយយើងត្រូវដូរលេងណានេះ អត់មានជាម៉ាទេនេះ ទៅលើភ្នំមានសេវាទេបង 12បងមាន មកនេះមកនេះល្អ12 2 97អាចវិញ មកនេះល្អកប់ដល់ ហើយហើយមើលលេខ12ហើយលេខណាចូល ចូលតាមនេះ ហើយមើលឆែកលេខអញចាំលេខហើយអត់ ចាំពេលកោវាយហើយអត់ជួបអត់ដែរទេតាមវត្តតាមវត្តហ្នឹងឯង អ្នកភូមិគេជិះម៉ូតូឡើងមកបាទយកភ្ញៀវហ៎ លុកអី អូ លុកអី អូចានេះផ្លូវនេះទៅធ្វើឆ្នាំប្រហែលនេះដែរឬមួយយូរដែរហើយ តែ10ឆ្នាំដែរ 10ឆ្នាំដែរ 8 អឺ តែគាត់ព្រឹត្តិការណ៍ អ ការសម្ដេចហ៊ុនសែនមក អ អត់ឃើញផ្លូវបាទតែចាប់ដើមបាយយន្ត អ មុនគេអស់អាចដល់គេថារ៉ា អ គាត់បាយ មកបង តោះមក បាទប៉ុន្តែខ្ញុំតាមខ្ញុំមកយឺក្រុមហ្នឹងវាវិញតាមខ្ញុំប្រាំងបាល់ គេវាអីវាអីបង ផ្លូវទៅវាផ្លូវ ដូចគាត់ឡើង បាទហើយឈើកាមេរ៉ាផងឈើច្រត់ផង ទិសដៅ គេដែរតាមណានេះ តាមហ្នឹងប្រាំងមើលទិសដៅទស្សនាតែត្រង់សេហោងចូលហ្នឹង ត្រង់ស្អី ពេលអាហ្នឹងសម្រាប់ទើបព្រោះសម្រាប់ពុកម៉ែយើងជីកដូចដងចា នេះ បាទ យើងយកយើងនៅក្រៅចេះ កាលពីសម័យបើឯងនៅទីទូចពេលដែលក្រាប់ផ្លោងមករត់ចូល ចឹងអីធំជាងកងចឹង បងខែគួរទៅភាព គាត់ជុំវិញរត់លាយរួមជាងអញខ្មែរផងនេះ តាមពិតវាគឺគាត់ថាទឹកដីកម្ពុជាដែលថៃវាគាត់ថាអង្គយកនៅបីខ្មែរទៅណា បាទ វាមានតាមជាក្រៅជាក្រៅទៅតាម5ឆ្នាំ មានដែរ នឹងហើយដល់លោកកា ការតាមព្រៃអូនោះព្រៃ អូអានោះគឺបំរុងអាខាងបងហើយទៅរួមកុក ត្រង់សេរន់វា ក្នុងខាងនេះសម្លាយទៅស៊ីគ្រប់ដើមទាំងអស់មានពេចង់និយាយថានេះសម្លាយកណ្ដុងគឺ បងអានេះគេដាក់កំភ្លើងពីនោះចេញកណុំចេញកណុំ បានទីគេ អាទៅកាត់បន្ថយក៏ តែភ្លើងសម្ភារៈគេដកទុកហើយនៅយើងនៅរងថ្ងៃយើងនៅពលិសព្រំដែនរបស់យើងនៅភូមិរងថ្ងៃអាការដែលត្រៀមទល់មុខគ្នាគឺអត់ដូចមុនទេមុនយើងខត់ឆ្លវិញឥឡូវជាងមុនឥឡូវអត់ទេឥឡូវគឺលំបាត ល្អិតជាងមុន អត់តាំងជាងមុនពជាឲ្យបានទៀតទេមុនជាងមុនមុនយើងកម្លាំងយើងវាខ្វះឥឡូវកម្លាំងយើង អញ្ចឹងយើងនៅតែពមាញឹកក្នុងការ ការពារ ពិនិត្យរហូតការពារ របស់យើងមក ពមាយើងមូតក្នុង អញ្ចឹងប៉ូលីសហ្នឹងយើ ទោះ ង បីចុះបញ្ជីក៏ដោយ បាទ ចុះបញ្ជីពិភពលោក ប៉ូលីសវាមានច្រើន វាស្អាតក្នុងភ្លើង ប៉ូលីសក្នុងតែប៉ូលីសក្នុងក្រសួងប៉ូលីសសេដ្ឋកិច្ចប៉ូលីសចរាចរណ៍ប៉ូលីសវិទ្យាស្ថានប៉ូលីសឃើញទេតែប៉ូលីសដែលសំខាន់ដែលនៅតាមព្រំដែនណាគាត់នៅព្រំដែនតែព្រំដែន មាន ពេលមកខំនេះបង ខាងក្រោយម៉ែតិច ទិញមក វាអញ្ចឹងណា បងនេះ ជាប់នៅបងអត់មានថាជាប់នៅព្រំដែននឹងនេះគឺមិនមែនទេគឺជាប់ចូលមុខជាមួយនឹងថៃរដ្ឋថៃ អំទៀត អានេះអាស្រ័យលើយើងព្រោះយើងគិតថាមើលតែកន្លែងទីអត់ចាយគ្នា ទិញបរិយខ្វែងចាប់អីឲ្យគូគូអីបងពូ បងមិនមែនជាពលរដ្ឋខ្មែររងរងមកបន្តិចខ្ញុំលបងចောက်លបងហ្នឹង ហើយឃើញមានមនុស្សនឹងគាត់ថៃគាត់ ខែនោះថៃហើយថៃនៅបង ហើយមានមនុស្សនឹង បាទ អញមិនដាក់ស្បូវនោះទេស្បូវនេះ បើខាងនេះហ៎បើខាងនេះប្រហែលជា10ម៉ែត្រអាទឹកហ្នឹងមានលបងឃើញលបងអូអញ្ចឹងចាំដល់ពេលយើងចុះទៅមើល បាទ បងនាគនេះរាជណានាគនេះអស់ពីនាគនៅវងអីចឹងណាបាទបែបបត់ផ្សេងដូចអានេះ មុខនៅមុខកុំថយប៉ះ យើងឲ្យធូបហើយចាំចាំឡើងខ្ញុំនិយាយចាំ អូមិនបែប ដែលបានមកនេះគឺជារូបនាគដែលយើងមើលក្នុងឯកសារមើលក្នុងក្របសភៅអីនេះហើយនាគដែលឈួរសងខាងប្រាសាទព្រះវិហារនេះគឺប្រាសាទព្រះវិហារថៃវាមកបានជាតិ យើងទៅចេញគឺមកយើងថតនៅវាជាប់អាទៅប្រាសាទ បាទ អាចយើងសម័យឃើញពីដែលបុរាណលោកធ្វើហើយបានព្រាមព្រាមនឹងតែស្អាតប៉ុណ្ណា បាទអូ គឺថាផ្លូវនេះស្អាតចង់និយាយថាផ្លូវបុរាណហ្នឹងនឹងជាស្អាតណាស់មែនទេបងបុរាណគាត់ធ្វើចឹងត្រង់ដូចគ្នាចឹងហើយ បាទ ពីទឹកកើតមកគាត់ចាំថាវានឹងធ្វើនឹងវាត្រង់ដូចចឹងហើយជើងជើងនោះមក ទៅមកប្រហែលដងនេះ អ អត់ដែរមកបងអត់ដែរមកសោះអត់ដែរមកសោះលើកទី1នេះ នៅស្រុកសោះហ្នឹង បាទ អត់មកលេង អត់ដែរមកអត់ដែរស្គាល់សោះលើកទី1នេះ លើកទី1ដែរ បាទលើកទី1បាទ អូ ខ្ញុំមកត្រឹមសៀមរាបលេងហ្នឹងឯង អញ្ចឹងហ៎ បាទអត់ដែរស្គាល់ទេព្រះវិហារនេះលើកទី1 ហូរខ្លាំងណាស់ សត្វព្រៃនៅតែលើយើង มันមានទេអត់មាន ស្រុកទៅមិនស្រុកយើងអញ្ចឹងពួក នេះធ្វើដំណើរឡើងប្រាសាទព្រះវិហារប្រាសាទនៅខាងមុខហ៎នេះឡើងនៅដងមួយដំណាក់ហើយកន្លែងហយហយប្រទេសថៃនៅខាងក្រោមទៅនេះមិញណាភូមិថៃចាស់មិនចាស់វាមិននៅមុនយើងយើងឡាប់រវល់នឹងក្រៀមខ្មែរក្រហមហ៎ វាភ្លៀងច្រើនមើលខៀវស្មៅហ្នឹងណា អឺនេះវាលើភ្នំ លើភ្នំ អឺ នេះស្អាតហើយនេះ អឺ មានស្មៅមានអីដោះនេះស្អាតហើយ កាលមុនស្ដុកហ៎ ណាម៉ែទេណា ម៉ែស្តុកជាមួយបងស្រួន ជីកឡើងមកដែរ អត់ទេ តែដើរតាមក្រោយ ហ៎ មិនដើរតាមក្រោយជីមតោមក មិនដើរតាហើយមកឡើងយូរ អេសួរថាមិនមកទេ មកមែនអូនអត់មានទាន់ដឹងថាអ្នកណានៅជាមួយម៉ែផង គេប្រាប់ថាម៉ែណានអីគាត់មិនមកទេ ម៉ែណាអីមែនតែមិនទាន់ដឹងថាត្រូវអីអីក៏ទៅសា ឡើយនេះគឺដើរគ្នានឹងអញ្ចឹងតែតែវាស្រត់ទេ រៀបចំហើយ តែថាតែវាស្រត់ទេទៅវារៀបខុសគ្នាតែអានេះមកកំណើតហើយបើយើងគិតថាវាពីបុរាណមកលោកធ្វើស្មើល្អដូចអញ្ចឹងស្មើអញ្ចឹងប៉ុន្តែនេះវាស្រត់ទេ បាទ នេះលោកដាប់ធ្វើម៉េចយកក្បាច់ឲ្យស្មើគ្នាអញ្ចឹងអាណាដែលវាអត់ស្រត់គឺវាយកទុកเอาក្បាច់ឲ្យស្មើគ្នាលោកយឺស្មូលវិញដូចជាអត់ផុតពីទឹកហូរព្រោះតែកាលណាភ្លៀងខ្លាំងទៅវាហូរពីលើមកហូរពីលើមកអត់តាមក្នុងលោទៅអញ្ចឹងទៅលើ អត់តែមិនដល់ចេះទៅមានអីទេ ទូចទឹកចិត្តខ្មែរដូចគ្នាណាបង ពេលបង យើងមកមិនទាន់ដឹងថាទុកដាក់ណែនេះអ្នកណាឲ្យច្បាស់លឿគឺឲ្យបើគេទុកប្រុយហើយគេប្រុយអស់អាច កត្រើយអានេះជាប់ខោ ម៉ែចង់បានកត្រើយនេះយកបេះយកទៅឲ្យជាប់ខោទៀត អូនេះក៏ត្រើយ ចា បើពាក្យបដៅចាស់ចាស់គេថាដើមនៅស្រែផ្លែនៅផ្ទះបើវាជាប់ជើងខោមកហ៎ ចាំមកវិញចាំទៅដែរនៅនេះមានដើមងប់ដែរនេះ តាមងប់លោកកោ ចាំមកវិញបង កកោលោ ចាំមកវិញមក ឯងថាយកទឹកនេះចាក់ឌូហើយ តែចាំចុះមកវិញ ទៅកុំចាំមកវិញមកដល់ហើយ ស្រាក់ឌូនេះអត់មានស្អីផងអត់មានដោ ទឹកនឹងមកចាក់ទេដាក់បំពេញមកបានតិចតិច អូអានេះក្រូចព្រៃព្រៃមិននៅកលីទេធំផ្លែព្រៃ ក្រូចហ្នឹង នេះក្រូចព្រៃ ក្រូចព្រៃហ្នឹងមានន័យថាម៉េច ដើមក្រូចព្រៃបានយើងហូបអត់កើតទេ ចឹងប៉ុន្តែក្លិន វាក្លិនដូចក្រូចយើងអញ្ចឹងនេះ ចឹងហ៎ នេះធំ តែមានផ្លែដែរ មានផ្លែតែវាទូច អូ ទូចតែហូបអត់កើតទេ អូ ហើយវាអត់មានកពឹសដែលខ្លែបខ្លែបអាហ្នឹងវាដូចវាមាននេះបដ ாய் អូ មានអាក្រាប់វាស្លាស្លានឹងបដ ாய் ចឹងហ៎ ចាវាអត់មានជាខ្លែបអីទេ នេះខៅក្រូចព្រៃ ព្រៃ អឺ ហើយបន្លាច្រើនណាស់នេះបន្លានេះសបោបន្លាអានោះដើមទូតព្រៃមានដើមទូតព្រៃ បាទ ដើមនឹងធំបើចឹងពួននេះខំវាយូរហើយ ស្គាល់អត់ នេះតុកនេះមានអាយុរាប់រយឆ្នាំហ្នឹងនេះតុកនេះចាអត់មានអ្នកណាលើរួចទេយកតអត់បានទេ យើងមិនលើអត់រួចឡងមើល បងឯងសួរអញ្ចឹងខ្ញុំនឹងឆ្លើយឡើងម៉េច និយាយមើលយើងមាន ឥឡូវបងឯងឡើងអញ្ចឹងបងតែមើលបងឯង អើចេះបងម៉ាក់ញ៉ាំឡើងទៅ នេះណាបងបល នេះ នេះ យើងបងឯងឡើងថតមួយកញ្ញាឈើបង បងឈើនេះគឺរមរាណានេះបើនិយាយពីរឿងអាយុកាលវិញវាចូល100ឆ្នាំជាង ហើយដើមនេះខ្ញុំនៅដើម បាទហើយខ្ញុំមិនដឹងថាដើមនេះទេប៉ុន្តែខ្ញុំឮចាស់ចាស់គាត់និយាយដែរអ្នកដែលចង់បានតុកនេះលើកទៅហើយគឺត្រូវតែយកមកទុកកន្លែងដើមវិញ មិនតុកមកខ្លួនឯងណា តុកមកខ្លួនឯងឯង អើគេមានចិត្តចង់យកមកវិញចឹងមក បាទគឺថាមិនអាចយកទៅជារបស់កម្មសិទ្ធិបានអានេះដូចថារបស់គរុភ័ណ្ឌសម្រាប់ឲ្យកូនខ្មែរសាក្រោយទុកបានស្គាល់បានដឹងអញ្ចឹងណា អូ ហើយ ដល់នោះឃើញសណា ចា មិន ដេញថៃហ្នឹងនឹងទៀតមកដែរកាលពីដែលគេមិនទាន់កាន់កាប់ហ្នឹងទៅមកគាត់នៅលើភ្នំដងរៃនេះមានអ្នកណាហ៊ានឡើងទេបាទក្រៅពីទៅមក ដល់ពេល គាត់ ទៅត្រៀមមក គាត់ចង់ទៅរួមខ្មែរថៃបានដែរបាទ ដល់ពេល បានវាមើលចង់បាន ចា ខ្ញុំបានវាចង់បានវាមិននៅនឹង បាទ តែគេយើងរវល់វាសរុបមក ហើយវាត្រកមក កាលពី បើនិយាយចំទៅកាលខ្មែរក្រហមវាការពារដីមែន បាទ តុកនឹងធ្វើតុកយកមកវិញ យកមកវិញណា អាហ្នឹងរឿងពិតមែនគេថាយកទៅហើយ ចា យកមកវិញ ចា យកមានគេយកប្រហែលដងស្លាប់ យកពីរដង ពីរដង ចា មានអំណាច អ្នកគេចង់បាន អ្នកគេចង់បានគេយកទៅហើយគាត់បានថាអ្នកដែលយកហ្នឹងក៏មិនអ្នកធម្មតាដែរ ចង់នៅកន្លែងគេ និយាយទៅកន្លែងគេកាប់ទេ កន្លែងដៅត្រង់សេពេលគេការពារប្រាសាទដូចថាមានទុកអាវុធអីគេចូលក្នុងនឹងកន្លែងដូចត្រង់សេពីសម័យចាស់ចាស់ពីដើមដឹងហើយត្រង់សេពីម៉េចខ្ញុំបានថានិយាយទេហើយក៏បានឃើញដែរមិនបានឃើញជាក់ស្ដែងដូចពីសម័យខ្មែរក្រហមទេនេះប្រាសាទទី1នេះបងយើងលើកទៅឡើងទៅដល់ទី1ណា អាយុមិនពីអ្នកដេពុននេះឲ្យទៅថត ដល់ចូលថត វិញពាក់មួកតាម អេថតពីអ្នកមានពុជទៅឯង ទេវាថាបានពុនគេមិនតាមមិនចាំទៅដល់យើងទៅមុខទៀតតោះ ពេលយូរទៅវាសាបទៅដាច់ពីមួយជំនាន់ទៅមួយជំនាន់ទៅមួយជំនាន់វាការបោះថៃវិញទៅ អញ្ចឹងវាសំណោះ នេះកន្លែងដាក់លើអានោះមួយដែរអានោះកន្លែងរក ពួងក្នុងនេះ កន្លែងនោះកន្លែងដាំបាយ ក្នុងណា អូដើម្បីដែរអាណា ចាដាំបាយក្នុងនោះឯង ដើម្បីរស់ ខ្ញុំមកដំបូងគេឲ្យជីកលពងណៃហើយ ហើយផ្លូវហ្នឹងឡានបើករឿងហ្នឹង បើកបានទេបងផ្លូវចង់និយាយថានេះផ្លូវចដាវរានផ្លូវឡើងទៅច្រកសឹម គេថាចដា ចដានៅជ្រុងគ្នាបង យើងមិនឃើញបើឃើញតែផ្លូវ អត់មានតំណាយឡើងមកដល់នេះផងចឹងផ្លូវ អីប្រាំងធំទូចទេ មើលទៅឃើញពីលើប៉ុណ្ណេះហើយ ប្រាំងមានពីរប្រាំងកើតមួយលិចមួយប្រាំងអាប្រាំងដែលបងចាត់មក ខ្ញុំវិញវាភ្លេចទៅនេះបើប្រាក់មិញបែរមកមិញពួកមកពួកមកគេមកនៅតាក់តាក់គេមកស្រស់ ចាំមើលទៅវិញគឺមិនប៉ះប៉ះ បាក់បាក់បាក់ បាច់បងថាបាច់កលម៉ាន់1ម៉ែត្រ80ជាងក៏អាតាកម្មវិធីបើកកាគេចាប់យករូបភាពនេះរូបភាពនេះជារូបភាពដែលចុងក្រោយអស់ហើយ អត់ពីផងអត់ជុំ នេះនេះប្រាសាទទី1ដល់ទៅនោះទី2 3 4 5 យើងមាន5ប្រាសាទចឹង យើងពិចារណាពីនោះមួយ ចង់និយាយថាអញ្ចឹងមានតែមានផ្លូវឡើងមកចុះហើយនេះ ចង់នោះហ្មង ចង់មានទេបង អត់មានទេគឺកំពូលភ្នំ មកពីនោះវិញប៉ុន្តែរឹកពីនេះទៅវិញ យើងនិយាយទៅពីលើចុះទៅក្រោមបែរមកទៅជឿចុះអញ្ចឹងយើងដែលថាប្រជាជនយើងពីដើមដើរមកខាងនោះ ចាប់យើងចេញតាមខាងនេះ ហ្នឹងហើយ ទៅបង អញ្ចឹងសតវត្សទី9 បើយកទៅបានបង ហើយតកើតប្រទេសទេ នោះស្វាអត់ឃើញស្វា នេះកន្លែងដើរថ្មើរជើងបងអាមុនយើងដើរថ្មើរជើងឡើង ដើរ មក យូរហើយ ដើរបងឯងអាឡានសាំចុងបងឯងតាមពីសាំចុងហ្នឹងឯងមក បាទទៅតាម តាមពីសាំចុងចតហ្នឹង បាទ នេះផ្លូវយើងមក អត់ទេយើងសុំគេឡើងថតមកយើងមកបាងអញ្ចឹងសុំជើងគេឡើងតើយើងឡើង ផ្លូវនោះផ្លូវឡើងភ្នំទៅទៅនោះ អានោះឡើងទៅចាក់ច្រែងទៅលើភ្នំទៅច្រកព្រំដែនដែរ ច្រកព្រំដែនចាក់ច្រែង ប៉ុស្តិ៍មួយនៅនឹងប៉ុស្តិ៍ព្រំដែន អញ្ចឹងឲ្យគេអត់ឲ្យយើងទៅលេងទេ អាចជាពិបាកវាមិនមានទេសចរទេអាហ្នឹងសម្រាប់តែកន្លែងកង កន្លែងតប បាទនេះគេហៅប៉យតាឌីបងប៉យតាឌីនៅលើខ្នងភ្នំ អ្នកដែលថែរក្សាប្រាសាទ ព្រះវិហារបាទនេះប៉យតាឌីប៉យថ្មមើលទៅឃើញវឹង កាន់ វើយ កាន់មួយគេដល់ត នេះបងមកទៅនេះ ខាងនេះខ្មែរខាងនេះទឹកដីខ្មែរមើលទៅមើលពីប៉យតាឌីទៅ មើលទៅនោះលំលំទីរំផែទៅពួកទីរំផែទៀត វាយកចិត្តផតនៅពោយតិចលើនោះអូកនោះលំផតតិចទៅលើតាមនឹងមកនេះយើង នោះមកលាក់នេះ កន្លែងពោកទៅពេក ថ្មហ្នឹង ព្រះក្រដែលលើជួបដកជួបលើហើយអាក្រាមរត់តោយើងមកឌូ បាយអត់ នេះតកងឡាន នេះកងឡានជួយបានសួរឈ្មោះឈ្មោះអី ឈ្មោះ កងឡា តុលា ឈ្មោះតុលា តុលា អីតុលាអេខ្ញុំមានពូមកឲ្យឈ្មោះតុលាដែរស្បោស្បោឈ្មោះតុលាច្រើនដែរ ឈ្មោះតុលា ហើយនៅបានបងដែរ បាត់ដំបង បាន នៅ សួរ លកា នៅ វត្តល កា កាខាងជើងភូមិបលាំងយើងហ្នឹង អើចុះបើកឡានឈ្នួលនឹងយូរ យូរ អចឹង វាអាយុ18ឆ្នាំ អី 20ជិត30 30អី ហើយសភាពការមានផ្លាស់ប្ដូរដែរតាំងពីមាន COVID ក៏អីមកអញ្ចឹងអត់អី អី នៅ ស្ងាត់ មាន ពេលកូវីដស្ងាត់នៅផ្ទះដែរ នៅផ្ទះដែរចាឡូវ ឥឡូវមួយមួយ រត់មួយមួយអី ក៏បានអត់សូវញឹកញាប់ដូចលើកមុនទេចឹង បាទបង អត់សូវញឹកញាប់ដូចលើកមុនទេដែរ អត់សូវញឹកញាប់ដូចលើកមុនខែនេះអត់សូវមានទេតើនៅខែបុណ្យទានទានភាសាកឋិននេះបានចេញរាល់ថ្ងៃ អូចឹងហើយចឹងហ៊ានឲ្យលេខទូរហ្វូនអីគេដែរខ្លាចលោក តែលោកនោះគេទាក់ ខ្ញុំ ទង ដាក់ មក ផ្សាយផ្ញើពូម៉ាក់អីទៅគេឃើញអីគេអាចសួរ 098 098 97 58 838 នេះទាក់ទងគាត់បើថាចង់ តាមស្គាល់តាមនេះ ជួលឡានទៅតាណាក៏បានដែរមែនទេ បាទបងបាទ បាទ ការមើល ហើយ កន្លែងហ្នឹងកន្លែងមកឯងគេថាកិច្ចការហ្នឹងនៅណានៅបានបងឬនៅ បាត់ដំបង នៅបានបងហ្នឹង យើងហ្នឹងនៅគៀនសានលោកព្រីង អញ្ចឹងអញ្ចឹងបើថាអ្នកណានៅបានបងអីចង់តាកតងអីបាទ តាតាស្លាយមើលវិរុទ្ធនៃត្រូវហើយទូអស កោះលោក នោះរាំងរាំងឯង បាទទៀតមួយបាទមកតគ្នាអឺបាយអត់ទៀតមួយ ទៅមើលសម័យហ្នឹង ចង់ទៅមើលសម័យឡែបាទបាយទៅមុននោះចង់ ស្អីស្មើ សម័យយើងចាប់មើលទៅថៃ អូនៅក្រោមនេះយ៉ាង នេះ នេះណាអេវើអង្គុយ បាទធ្វើអង្គុយ តែមានផ្លែដែរ ពេលនេះខ្មែរផ្លែវាគេយកទៅលេងចូលឆ្នាំមកគេបងអង្គុយបាទ ណា នេះធំយកទៅយាមនេះបងវងអង្គុយនេះ អូ បាទអង្គុយនេះបាយមើលណាគួរលុយណាលុយណីបាទខ្ញុំគុំតែឃើញដែរគុំឃើញលើកទី1នេះនេះបងដើមធំនេះបាទនេះដើមវងអង្គុយ តែវាពេលបន់ចូលឆ្នាំប្រពៃណីខ្មែរអីគេយកទៅលេងបោះអង្គុញ តែណាអត់មានឃើញផ្លែទេ ផ្លែខែនេះប្រហែលជាអត់មានទេអត់មានឃើញផ្លែផងអត់ដែរមានផ្លែបងអង្គុញ ផ្លែទៅបងគាត់ទៅប្រាំងវិញគាត់ឲ្យអ្នកនៅនឹងគាត់ឲ្យឡើងបេះយកទៅគាត់បេះអស់ហើយ អូ អឺ អត់មានម៉ាក់មួយចង់គាត់ចង់ឃើញអត់មានម៉ាក់មួយគាត់ចង់ឃើញអស់លេងបាទអត់អីទេចឹង នេះធ្វើព្រេង ដេញដើមនៅនោះនោះហ្នឹងផ្លែខ្វះខ្វល់នោះហ្នឹងចង់ឃើញផ្លែគាត់ប៉ុណ្ណា ហើយយូរទៅពេលយើងណា មកចាប់ខ្មែរហ៎ នេះมันលងចឹងมันគេចង់វិញ អានោះមានការចង់មើលនោះ មើលព្រះនាគមើលហើយចែកឲ្យ នេះថតស្អីខ្នោនេះអូ ផ្លែខ្នោ ខ្ញុំមើលទីឆ្អែតទេ បើភ្នំទ្រាប់នោះគេមានឆាត់គេមាននេះអត់ ចង់ពេលថ្ងៃថាអស់ចិត្តគ្រប់គ្នាចាំយើងតើ មួយចឹងទៅកុំ ព្រោះសំខាន់គេអស់ចិត្តគេកុំឲ្យយើងខំគេ ព្រាមឲ្យមកតិច តែកាលណាយើងខំទៅអត់កើតទេ ណែអុកចង់មើល មើលទៅមក តាមតែទីឡានចុកជើងខ្ញុំថាអូនៅយ៉ាងណាអត់ពេលដើរចេះអត់អី ដល់ពេលអាដើរដំបងហត់មែន ហត់ ដល់ពេលយើងដើរទៅអាកាឡូរីនៅក្នុងឈាមយើងហ៎ ដូចហាត់ប្រាណ វាស្រកវានេះទៅធ្វើឲ្យយើងមានអាកម្លាំងឈាមហ្នឹងបេះដូងវាច្បាច់ឈាមហ្នឹងវារត់ឲ្យស្រួលវិញអញ្ចឹងវាលែងហត់ហើយវាទៅជាធម្មតា មកដល់កន្លែងនេះមានអារម្មណ៍ថាដូចរុះរុះរោក អត់ទេបងវាធ្លាក់ទៅនោះគេលើកមកវិញ អូធ្លាក់ទៅក្នុង តែបើអានេះ មកពេលវាច្រោះដី បើខាងនេះអត់ស្រត់ទេ ដល់ពេលវាច្រោះដីទៅវាអត់មានដីຕົកទៅវាមិន នេះហ่ะពេលយើងចុះទៅវិញមកយើងចុះទៅខាងស្ដាំដៃខាងនេះ ហើយទឹកនេះមើលនៅសើមសើមរហូតទៅដីនេះ អូចាប់តែភ្លៀងនៅក្នុងភ្លៀងតែមានភ្លៀងជោគចំ3 4មេមកគឺវាសំណើមពីលើចុះមកតែម្ដង អានេះហ៎ រងមកបណ្ដោយ បាទវាសំណើមពីលើមករហូតគេដាក់តែយើងដើរបាន គេដាក់នេះក៏ បងឈើវាខ្វះទៅហាក់ហាក់ដល់តំណបើផ្ទះនឹងអន់វិញបីគាត់ធ្វើទៅហ៊ានមេហ៊ាន យើងក៏លួចដែរមើល រួចដែរហ្នឹង បាទតិចទេណាប៉ុន្តែយើងឡើងវិញ អូមកវិញតាមនេះទៀត មកវិញតាមហ្នឹង អូ បើតាមអីយើងមកយើងឡើងតិចតិចតិច ប្រាំ យើងឡើងហាត់ប្រាណយើងឡើងតាមកម្មវិញវាស្រួលជាង សុខភាពយើងតែ ជាងអាយើងឡើងប្រឹងឡើងតាមនោះវិញ ណា យើងជាសុខភាពយើងខ្សោយទៀត ហ្នឹងមិន បាទ បាទ អឺពីបាត់អំណាន អំណាននឹងឡើងមក យើងមុនបងតបយើងមកពេញរបស់ អញ្ចឹង ប៉ះពេញព្រៃនេះ អូតែនៅគេមកដល់នេះណាហ៎ពួកខាងនោះ ដល់ ខាងវា អូ មិនក្តៅ យើងមួយល្អ 18ដល់19គ្រួសារ ពេលឥឡូវឈប់អីដែរឈប់ ឈប់ទូហើយខ្ញុំមិនទៅទូ3ដង ឡងវាបងកង់ថតអនុស្សាវរីយ៍ ខ្លាំងទ្វារនេះការដែលគេបើកច្រកថៃដំបងមកគេបើកច្រកខ្លាំងទ្វារនេះមុន គេមុន ហ្នឹងហើយហើយកន្លែងនេះគេដាក់ខ្សែមួយសម្រាប់ឆែកសម្បត្តិដូចយើងដូចកន្លែងយើងមក បាទទៅកន្លែងយើងមកអញ្ចឹង តែមិញយើងមកគេតែធ្វើការ បាទបាទ អាការដែលបើកច្រកថៃកន្លែងនេះគេឆែកសម្បត្តិបងចូលមកអញ្ចឹង ចឹងក៏មិនទាន់មានឆ្លោះគ្នាផ្លូវនេះផ្លូវដើរច្រើនផ្លូវគេដើរចូលមកច្រើន ច្រកចូលណាបើកឲ្យចូលចូល អូនេះត អានេះយើងដើរទៅមើលអាច្រកទេសចរចូលកាល2003 2004 2005 អញ្ចឹងហ៎ បាទបិទនៅចុង2006 អឺ ច្រកនេះណា បាទ អញ្ចឹងខ្មែរថៃទៅមកខ្មែរយើងទៅបានត្រឹមអាមួយដឹងសាវិញនេះហ៎ បាទ ហើយថៃបានតែត្រឹមប្រាសាទហ្នឹងទេ ណា ការបាយច្រកនោះណា បាទ អត់អីទេមើលបងបងដាក់ខាងតែត្រង់ណា 2319 319គ្រួសារ 319ភាសា 19យើងនេះហើយ ជាប់គ្នាស្អែកកានេះ ផ្ទះជាប់គ្នាលើកទី ផ្លូវដើរទុកតែប្លុកវិញមកដើរ ខ្លាំងគេខ្លាំងគេចង់ខយ 2ហើយដើម្បីជួប ក៏កម្ពុជាបរដ្ឋនៅ319ភាសាហើយផ្លូវចូលតាមណា នេះផ្លូវចុះផ្លូវក្រោម ផ្លូវឡាន អត់ទេផ្លូវម៉ូតូតែឡានអត់តាមផ្លូវមុនយើងមានផ្លូវម៉ូតូចូលដល់ផ្សារយើងគាត់ថាផ្លូវហ្នឹងវាច្រឡោតជ្រោះវាពិបាកជិះតិចតើអ្នកស្ទាត់ជំនាញផ្លត់ជិះបានទីកា មកគេមកស្នាក់នៅនឹងទៅដើម្បីឡើងផ្សារ បាទតែណាចង់បារាំងគេមកដេកនៅនឹងមើលថៃរះហ្នឹង ទីក្រុងនេះមើលពីលើផ្សារ បាទគេឡើងដេកពីល្ងាចព្រលឹមឡើងគេឡើងទៅមើលថ្ងៃរះលើ អ្នកភាគច្រើនទៅជាបានមកនេះខ្ជិលឡើង អញ្ចឹងអីមកដល់ហើយកុំខ្ជិល តែមួយថ្ងៃបានមកអញ្ចឹងលោកបានឃើញបាន ដាក់ឲ្យហត់ទៅដែរទៅ តែយើងប៉ះគ្នាវាយចរចាចាញ់ចាញ់ព្រាបយើងទៀតឲ្យរស់យើងតាមទៀតគេថា បាទក៏មកតែលឺគេថាស្អីអាឡូហ៎ មេតប មេតបអូ ប៉ះគ្នាវាយចរចាចាញ់ព្រាបយើងទៀតឲ្យរស់យើងតាមទៀត អូ យើងរស់វាអត់រស់ទេវាវាយគ្រឿងមកមានណាជើពេញអូនអស់លីបាទគឺបាច់វាធ្វើតែអញ្ចឹង ល្បិចវា យើងនៅតែចាញ់វារហូត យើងត្រង់ យើងត្រង់ពេក បាទយើងត្រង់ ត្រង់ពេក វាល្បិច អឺ វាថារស់ដែរវាមិនរស់ទេវាបិទ ហើយវានៅណា ជាប់គ្នានេះ5 10ម៉ែត្រ ហើយយើងរកតិច បាក់ពេល នេះយើងគូធម្មតា ទោះអាលៀនថាយើងវាយនេះយើងជ្រើកបាទ កន្លែងនេះជាកន្លែងដែលយើងចេញសម្បត្តិឲ្យ ន្លែងនេះណា អាពីមុនអាហ្នឹងពីមុន កាលពីកាល ពីមុន បានចោ បាទ តែចេញសម្បត្តិឲ្យថៃអញ្ចឹងកន្លែងនេះណាហើយដែលមើលថៃដែលចេញសម្បត្តិទីនោះមកគឺក្រពីគេក្នុងផ្លូវគេចេញមកតាមនេះផ្លូវគេណា បាទបាទ ផ្លូវដែរ បាទមានសួរបងប្អូន បាទ ណាវិញ ខ្ញុំមកពីខាងបាត់ដំបង អូតអ្នកបាត់ដំបងហ៎ ចា បាទលើទី1បាទ នេះចេញអង្គុយខាងនេះខាងនោះប្រហែលយើងនេះសើតកៅ អូយសិតតែតកៅទៀតបាទ ខ្លាចគីឡូខ្លាចតកៅអីចេញខាងនេះ បាទ ផ្លូវគេចូលមកនេះ គេនោះគេមានឡានសម្រាប់ចតអីគេមាន បើគេចតចុះធ្វើអីប៉ុន្តែគេថាដែលការដែលធ្វើដៃនេះគឺគេខាងថៃក៏គេចាក់សោខាងយើងចាក់សោតាមនេះហើយយើងខាន់លបងហើយនេះគេខាងខាងនោះប៉ុន្តែនេះគឺគេទុកចំហនេះខាងនេះក៏បាបចោពីចំនួននោះ កន្លែងលក់សម្បត្តិនេះកន្លែងលក់សម្បត្តិយើង រួចហើយភ្ញៀវថៃចូលទស្សនាទៅខាងនេះហើយចូលធ្វើសម្បត្តិចេះឡើងទៅផ្សារមកវិញចុះត្រឡប់វិញមកផ្លូវនឹងវិញអត់មានខុសទេថៃគឺទៅផ្លូវណាក៏មកផ្លូវនេះអញ្ចឹងយើងថាព្រំដែននេះគឺនេះហើយគឺព្រំដែនដែលរបងទ្វារដែក អញ្ចឹងអាលបងហ្នឹងបិទកាលពេលបាតកិច្ចហ្នឹងគេបិទរហូតចឹងបណ្ដោយ បិទតាំងពីនេះនោះបិទយូរហើយបិទតាំងពី2000 2008 2000ចុង2000ចូល2008នេះគឺបានជាប់រហូត បិទយូរអីគេតាំងពីអូនត និយាយទៅបិទតាំងពីថ្ងៃយើងប្រកាសចូលប្រទេសកភ័ណ្ឌពិភពលោក អូ ហើយក៏កើតរឿងមានអីគេមិនសុខចិត្តអីគេ អញ្ចឹង មកបាតកម្មអីចឹងទៅយើងក៏បិទតាំង បិទដល់ហ្នឹងដល់ បាទ អូអូខេ មានលកម្មលកោអីទៅហើយក៏កើតជារឿងធំរហូត បាទបាទ បិទយូរអីគេតាំងពីអូនត អូអញ្ចឹងបាទ ពួកគាត់ធ្វើភារកិច្ចគាត់គាត់នៅ បងប្រុសអត់ បាទ ចង់និយាយថាក្រុមការងារគឺទាំងអស់គ្នានៅនេះប្រោយ បាទ ឬក៏តាមផ្នែកគាត់ទេ តែនៅហ្នឹងបងគាត់ជំនាញគាត់ ចង់ជូនជាថវិកាអញ្ចឹងបានខ្ញុំសួរអញ្ចឹងជូនអ្នកបានដល់ទាំងអស់គ្នាអត់ បាទអត់អីទេ មកឲ្យជួយបន្តិចបន្តិចទៅណាកុំឲ្យខាត តែអ្នកបាត់ដំបងអី អ្នកបានបងដល់ហ្នឹងហើយមកមួយឡានអ អ្នកនៅស្រុកណាដែរបាត់ដំបង អឺសង្កាត់វត្តគោ អូនៅអីក្រុងនៅអីយើងនេះមកនៅ សង្កាត់វត្តគោ ព្រោះខ្ញុំមានអីប្រពន្ធនៅបាត់ដំបងដែរតែនៅអីយើងនៅអីរូងជ្រៃព្រះពលានេះទេ អូខាងផ្លូវណែដងចេញមកគោល បាទមកគូ បាទបើនិយាយស្រួលចាំខាងបងប្រហែលជាស្គាល់ហើយជិតប្រទេសយរាជ ខាងខ្ញុំ ស្គាល់ទេខ្ញុំក្នុង បាទខាងភ្នំតូច បាទ យើង ភ្នំតូច បាទបាទហ្នឹងនៅខាងហ្នឹងនៅជិត បាទបាទព្រោះបើថាប្រពន្ធនៅក្នុងមែនប៉ុន្តែខ្ញុំមិនសូវបាននេះទេ ក៏បានទៅបងជូនទៅគាត់ម្នាក់ទៅគាត់ឲ្យដល់យ៉ាងណាយ៉ាងណីនេះទៅ អង្គុយ តាមជាងហើយចង់ខែហើយ ហើយអង្គនេះបងថវិកាទី2បង បាទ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 អរគុណច្រើន បាទណា បាទបាទបាទអរគុណ ម៉ែទាំងលើកទី1អត់ដែលអត់ដឹងថាមកទីនេះវាយ៉ាងម៉េចយ៉ាងណាអត់ដែលដឹងទៅមកលើកទី1ចាំលើកមានលើកទី2ចាំយើងគិតគូបន្តទៀតនេះអត់ដែលដឹង អត់ចែកគ្នាតិចតិច ចាយើងច្រូចដល់ មានវាអូនមកឲ្យ ខ្ញុំមិនចូលដួលទេមកខ្ញុំអ្នកដួលឲ្យ តិចតិចម្នាក់ទៅដែរស្អីយក តែខ្ញុំមិនចុះបង យើងមកលេងគេនេះទៅបានច្រើន នេះចង់ទៅវិញហើយបងចង់ទៅពីលើភ្នំដងរែកគេហៅថាប្រាសាទព្រះវិហារណា អូនេះខ្ញុំដងរែក ទូភ្នំដងរែកភ្នំដងរែកមក បាទដែលខ្ញុំទៅថៃនៅនោះគេមកមិនដល់វិញដែរទៅលេងក្នុងបានហើយហើយគឺមកបាន đây đó មកមក មួយទេហ៎ មិនដេកនៅតដងតឡើងឡើង ម្ដាយឲ្យច្រក អេដល់ម្ដាយពីនោះតាមតាមទៅឡា ឡើងឡើង ដងទៅចិត្តកើត ខ្ញុំមកតាំងទៀត អស់ទៀតបាត់ហើយវាទេកាលមុនរាងបាល់គេលេងហ្នឹង យាយ ខ្ញុំនិយាយថាត្រឹមអូនេះទៅណាផៃទាំងអស់ហើយ ណែមិនណាំ ខាងនោះយើង ចាំចាំភ្នំគេចាំភ្នំគេ ណែណែអូណែអូជ្រូងនេះបាទ ចាខាងនោះបងគេ បាទ តាមពិតពីដើមគឺសាច់ខ្ញុំខ្មែរអឺគេចង់បានទេអំជិះពីនេះទៅណាទេខ្មែរយើងខ្មែរទៅណា ដឹងដែរគេមានកម្រងដឹងដែរ ខាងណា មែននេះមានបាំងមែនតែនេះមានបាំង គេទៅឥឡូវគេ